បងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទសាជាថ្មីម្ដងទៀតនឹងថ្ងៃបានជួបគ្នាម្ដងទៀតហើយនៅคลิปថ្មីទៀតនេះនឹងថ្ងៃដូច្នេះនៅក្នុងคลิปថ្មីនេះអាត្មានឹងសម្ដែងអំពីបុណ្យបច្ច័យ4ម្ដងនឹងថ្ងៃបុណ្យបច្ច័យ4ម្ដងព្រោះទានសាលអីទាំងឡាយទាំងពូនឹងធ្លាប់មានคลิปដែលចាញ់រួចហើយអញ្ចឹងនៅបុណ្យបច្ច័យ4ណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយជាពិសេសស្រុកខ្មែរយើងដែលនិយមធ្វើជាងគេហ្នឹងគឺបុណ្យបច្ច័យ4ហ្នឹងហ្នឹងហើយបុណ្យបច្ច័យ4ហ្នឹងហើយគេធ្វើបុណ្យបច្ច័យ4ខែអាខែយើងច្រូតហើយខែមិគខែបគុណចាយដល់ហ្នឹងភ្នាក់ចារដែលអ្នកបងប្អូនខ្មែរយើងមកពីរុស្ស៊ីមកពីអីគេសុបចម្រាក់ចូលឆ្នាំឯហ្នឹងច្រើនទៅធ្វើបុណ្យបច្ច័យ4ជូនលោកឪពុកលោកម្ដាយគេហៅថាហេមន្តវសន្តរដូវហ្នឹងហើយហេមន្តហ្នឹងគឺរដូវរំហើយរដូវរំហើយហ្នឹងតំណាងដល់រដូវក្តៅគឺរដូវចូលឆ្នាំហ្នឹងចំណែកឯវសន្តរដូវហ្នឹងគឺរដូវសន្សើមរដូវភ្លៀងធ្លាក់គឺរដូវវស្សាគេហៅថាខែភ្ជុំបិណ្ឌហ្នឹងហើយខ្មែរយើងឥឡូវលែងហេមន្តវសន្តរដូវហៅថាខែមន្តសន្តរដូវហៅកាត់អញ្ចឹងណាខ្មែរយើងណាហ្នឹងហើយបើយើងនិយាយថាហេមន្តវសន្តរដូវនឹងទាំងគេស្គាល់ទេស្គាល់ថាខែមន្តសន្តរដូវអញ្ចឹងខ្មែរយើងចង់ហៅកាត់អញ្ចឹងប៉ុន្តែឈ្មោះពេញគេហេមន្តវសន្តរដូវហ្នឹងហើយអញ្ចឹងនៅក្នុងคลิปនេះអាត្មាសម្ដែងអំពីបុណ្យបច្ច័យ4ហ្នឹងហើយអញ្ចឹងមុននឹងបកស្រាយពីបច្ច័យ4យើងនិយាយអំពីពាក្យថាបច្ច័យសិនហ្នឹងហើយពាក្យថាបច្ច័យតើបច្ច័យហ្នឹងមានន័យយ៉ាងម៉េចញាតិញោមពុទ្ធបរិស័ទខ្លះគាត់ប្រគេនលុយលោកអីចឹងគាត់មិនមែនហៅថានេះណាគាត់ថាបច្ច័យហើយញោមខ្លះទៅគាត់ក៏ដឹងថាតើបច្ច័យហ្នឹងប្រើយ៉ាងម៉េចហើយយ៉ាងម៉េចអញ្ចឹងហើយញាតិញោមខ្លះគាត់ប្រគេនបច្ច័យលោកគាត់មិនមែនថាវរណាបច្ច័យ4ចំពោះភិក្ខុសង្ឃអញ្ចឹងទេគាត់ថាខ្ញុំកណាសូមប្រគេនលុយលោកនឹងអញ្ចឹងហ្នឹងហើយអត់អីទេអត់មានទៅនេះទេគាត់ថាញាតិញោមមួយចំនួនគាត់ចេះប្រើប្រាស់នៅភាសាសង្ឃនិងមួយចំនួនគាត់មិនចេះប្រើប្រាស់នៅភាសាសង្ឃហ្នឹងហើយភាសាប្រសាហ្នឹងហៅថាលុយហ្នឹងហើយចំណែកឯភាសាប្រសង្ឃហៅថាបច្ច័យដូចជាភាសាខ្ញុំកណាអញ្ចឹងហ្នឹងហើយដូចជាខ្ញុំកណាអាត្មាភាពនិយាយជាមួយភិក្ខុសង្ឃផងគ្នាហៅខ្ញុំកណាហៅកណាកណាអញ្ចឹងតំណាងឲ្យខ្ញុំចំណែកឯប្រសាគេមិនហៅកណាទេគេហៅខ្ញុំចំណែកអាត្មាឆ្លើយជាមួយភិក្ខុសង្ឃគ្រប់អង្គទៅឆ្លើយកណាអញ្ចឹងហ្នឹងហើយហ្នឹងវាជាភាសាសង្ឃគេហៅថាភាសាសង្ឃភាសាសត្វភាសារាជសព្ទអីហ្នឹងហើយឆ្លើយពេលញាតិញោមហៅអញ្ចឹងយើងឆ្លើយពអញ្ចឹងទៅភាសាសង្ឃដល់ពេលញាតិញោមបាទអញ្ចឹងអញ្ចឹងអត់ទៅមានទទួលខុសអីទេគ្រាន់តែថាមួយជាភាសាសង្ឃមួយជាភាសាបរិស័ទហ្នឹងហើយញាតិញោមអញ្ចឹងកុំឲ្យខាតពេលយូរអាត្មានឹងបកស្រាយអំពីពាក្យថាបច្ច័យអញ្ចឹងពាក្យថាបច្ច័យនឹងព្រះអង្គបានសម្ដែងថាប្រែមកថាជាគ្រឿងប្រើប្រាស់ជាគ្រឿងអាស្រ័យរបស់សត្វនិងមនុស្សទាំងឡាយណាញាតិញោមចាំណាពាក្យថាបច្ច័យបច្ច័យប្រែថាគ្រឿងអាស្រ័យគ្រឿងប្រើប្រាស់របស់មនុស្សនិងសត្វទាំងឡាយទាំងពួងអញ្ចឹងបច្ច័យនឹងត្រូវការទាំងមនុស្សត្រូវការទាំងសត្វត្រូវការដូចគ្នាត្រូវការប្រើប្រាស់ដូចគ្នាណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយ
ហើយបច្ច័យហ្នឹងគឺមាន4យ៉ាងហ្នឹងហើយ4ណាញាតិញោមមានចៃវរៈបច្ច័យទី1បណ្ឌបាតបច្ច័យទី2សេនាសនៈបច្ច័យទី3និងកិលានភេសជ្ជៈបច្ច័យទី4ហ្នឹងហើយគេហៅថាបច្ច័យ4អញ្ចឹងមកគេហៅថាធ្វើបុណ្យបច្ច័យ4ព្រោះបច្ច័យហ្នឹងវាមាន4មានចៃវរៈបណ្ឌបាតសេនាសនៈនិងកិលានភេសជ្ជៈបច្ច័យអញ្ចឹងអាត្មានឹងបកស្រាយមួយមួយណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយអញ្ចឹងញាតិញោមយល់ហើយថាបច្ច័យនឹងប្រែថាម៉េចអីអញ្ចឹងអាត្មាបានប្រែមាញ់រួចរាល់ហើយហ្នឹងហើយញោមយល់ហើយអញ្ចឹងចូលដល់បច្ច័យមួយមួយទី1ហៅថាចៃវរៈបច្ច័យចៃវរៈបច្ច័យសំដល់ដល់គ្រឿងស្លៀកដណ្ដប់ហ្នឹងហើយគ្រឿងស្លៀកដណ្ដប់បាភិក្ខុសំសំដៅទៅលើនេះញោមចពោហ្នឹងហើយចពោដល់ចពោដល់សបងដល់មុងភួយខ្នើយអីហ្នឹងអាហ្នឹងវាជាគ្រឿងចៃវរៈបច្ច័យដែរហ្នឹងហើយកសែងអីហ្នឹងថងយាមថងអីហ្នឹងអាហ្នឹងវាជាគ្រឿងចៃវរៈបច្ច័យណាញាតិញោមពុទ្ធបរិស័ទអាហ្នឹងបើសំដៅដល់ភិក្ខុសំសំដៅដល់មានចបងមានចពោហ្នឹងចំណែកឯពុទ្ធបរិស័ទអត់មានយកស្បង់យកចពោលោកទៅប្រើទេហ្នឹងហើយមានបច្ច័យអាមានចៃវរៈបច្ច័យញោមផ្សេងដែរបរិស័ទគឺមានអាវមានខោមានខ្នើយមានមុងភួយអីហ្នឹងអាហ្នឹងដល់បរិស័ទមានកមាមានអីហ្នឹងណាអាហ្នឹងហើយនឹងសម្រាប់បរិស័ទអាហ្នឹងវាជាគ្រឿងចៃវរៈបច្ច័យរបស់បរិស័ទហ្នឹងហើយគេហៅថាគ្រឿងស្លៀកដណ្ដប់បတ်បាំងនៅរាងកាយណាញាតិញោមហ្នឹងហើយចំណែកឯភិក្ខុសង្ឃមានស្បង់ស្បៃត្រៃជីវរអីជាដើមណាញាតិញោមពុទ្ធបរិស័ទអានឹងទី1ចៃវរៈបច្ច័យនឹងហើយទី2បណ្ឌបាតដកបច្ច័យបណ្ឌបាតបច្ច័យយើងសំដៅដល់គ្រឿងហូបចុកហ្នឹងហើយសំដៅដល់គ្រឿងហូបចុកបើភិក្ខុសង្ឃគេនិយាយថាមានចង្ហាន់ហ្នឹងហើយចង្ហាន់មានបាយមានទឹកនំចំណីត្រីសាច់បន្លែឈើអីផ្អែមអីជាដើមហ្នឹងអានឹងសំដៅដល់គ្រឿងហូបចុកហ្នឹងបណ្ឌបាតបច្ច័យចំណាយឯញាតិញោមគឺមានដូចគ្នាដែរប៉ុន្តែប្រសងភាសាប្រសងគេហៅថាបណ្ឌបាតបច្ច័យគេហៅចង្ហាន់ហ្នឹងហើយចង្ហាន់ចំណាយឯញាតិញោមបោសាត់គេហៅថាបាយទឹកហ្នឹងហើយភាសាសាមញ្ញដែលយើងស្រួលនិយាយខ្ញុំណាដែលយើងស្រួលនិយាយទៅឲ្យគេស្ដាប់បានយល់បានថាបាយទឹកអីហ្នឹងបន្តែភាសាសង្ឃថាចង្ហាន់ញោមដែលលើចាស់ចាស់គាត់និយាយថាស្អែកឡើងនិមន្តប្រសង2អង្គមួនមកឆាន់ហ្នឹងហើយមួនមកឆាន់ហ្នឹងគឺឆាន់បាយឆាន់សម្លហ្នឹងហើយប៉ុន្តែបាយសម្លហ្នឹងជាភាសាប្រសក់ចំណែកឯភាសាលោកសង្ឃហ្នឹងគឺចង្ហាន់ណាញាតិញោមពុទ្ធបរិស័ទមានបាយមានទឹកនំចំណីត្រីសាច់អីជាដើមហ្នឹងអាហ្នឹងបច្ច័យទី2ណាញាតិញោមហ្នឹងហើយបច្ច័យទី2ហើយបច្ច័យទី3មានសេនាសនៈបច្ច័យហ្នឹងហើយសេនាសនៈបច្ច័យមកពីពាក្យថាសេនៈបូកនឹងអាសនៈហ្នឹងហើយសេនៈបូកអាសនៈហ្នឹងហើយចេញជាសេនាសនៈបច្ច័យហ្នឹងហើយមានន័យថាសេនៈបូកនឹងអាសនៈហ្នឹងមានន័យថាកន្លែងដែលយើងអាចដេកបានអាចអង្គុយបានហ្នឹងហើយសេនាសនៈបច្ច័យហ្នឹងណាដែលលើគេហៅថានិស័យតនៈញោមនិស័យតនៈដែលគេទ្របអង្គុយញញុំហ្នឹងហើយនិស័យតនៈដែលគេទ្របអង្គុយធ្វើតដងធ្វើសមាធិអីហ្នឹងចំណាយអាសនៈសំដៅដល់
ក្រែដល់អីហ្នឹងណាញោមនឹងមកវិភាគថាសេនៈបូនឹងអាសនៈហ្នឹងហ្នឹងហើយអញ្ចឹងសេនាសនៈបច្ច័យមានដូចជាក្រែហ្នឹងហើយដូចជាក្រែដូចជាតុកដូចជាទូដូចជាកត់លោកដូចជាសាលាឆាន់ដូចជាព្រះវិហារអីអាហ្នឹងគេរាប់ចូលជាសេនាសនៈបច្ច័យណាញាតិញោមហ្នឹងហើយរបស់របរដែលភិក្ខុសង្ឃត្រូវជ្រកកោនមានកុដិមានវិហារមានសាលាឆាន់ហ្នឹងចំណែកឯញាតិញោមបរិស័ទក៏មានដូចគ្នាដែរហ្នឹងហើយមានត្រង់ថាមានផ្ទះសបែងហ្នឹងហើយផ្ទះសបែងអត់ហៅកុដិដូចលោកទេព្រោះលោកត្រូវមានកុដិចំណែកឯភាសាញាតិញោមផ្ទះសបែងកន្លែងក្លុកអីហ្នឹងនឹងគេហៅថាសម្រាប់អ្នកខាងអគារយៈវិន័យវិន័យសម្រាប់អ្នកគ្រប់គ្រងផ្ទះចំណែកឯអនាគារយៈវិន័យវិន័យសម្រាប់អ្នកដែលមិនមានផ្ទះគឺលោកសង្ឃហ្នឹងហើយអត់មានផ្ទះទេហ្នឹងហើយចំណែកឯអគារយៈវិន័យវិន័យសម្រាប់អ្នកដែលគ្រប់គ្រងផ្ទះសម្ដៅដល់បរិស័ទហ្នឹងហើយហ្នឹងហើយបរិស័ទអញ្ចឹងសេនាសនៈហ្នឹងដូចថ្មបានប្រាប់មិញអញ្ចឹងមានតាំងពីក្រែតុកទូអីហ្នឹងហ្នឹងហើយសាលាឆាន់ប្រវិហារដែលញាតិញោមបានធ្វើប្រគេនបង្គួនក៏រាប់ចូលជាសេនាសនៈបច្ច័យដែរហ្នឹងហើយពោះវាជាកន្លែងដែលយើងបាត់បាំងរាងកាយក៏ដូចជាកន្លែងដែលយើងអាចជ្រកកោនរំដោះអាស្រ័យមួយពេលដែរហ្នឹងហើយអាហ្នឹងបច្ច័យទី3ខ្ញុំណាសេនាសនៈបច្ច័យចំណែកឯបច្ច័យទី4ហ្នឹងហើយបច្ច័យទី4ចុងក្រោយគេហ្នឹងណាបច្ច័យទី4គឺគិលានភេសជ្ជៈបច្ច័យហ្នឹងហើយបើយើងនិយាយថាគិលានភេសជ្ជៈបច្ច័យនិយាយចឹងទៅញាតិញោមខ្លះក៏យល់ទៅញោមខ្លះក៏មិនយល់ទៅតាមពិតគិលានភេសជ្ជៈបច្ច័យវាជាភាសាបាលីទេហ្នឹងហើយដូចជាបណ្ឌបាទបច្ច័យចៃវរៈបច្ច័យសនាសនៈបច្ច័យមិញចឹងណាវាជាភាសាបាលីហេតុអាត្មាបានបកស្រាយប្រាប់ញាតិញោមប្រាប់មិញចឹងណាហើយអាទី4ហ្នឹងគិលានភេសជ្ជៈបច្ច័យហ្នឹងវាក៏ជាភាសាបាលីដែរចំណែកឯយើងប្រែមកខ្មែរយើងគេហៅថាភេសជ្ជៈហ្នឹងហើយគិលានភេសជ្ជៈបច្ច័យហ្នឹងគឺសំដៅដល់ភេសជ្ជៈដែលយើងត្រូវយកមកប្រគេនដល់លោកឆាន់ហ្នឹងហើយមានតាំងពីទឹកដោះគោសរោខ្វេអូវ៉ាន់ទីនអីជាដើមហ្នឹងមានតាំងពីថ្នាំពេទ្យថ្នាំរាកថ្នាំរុះថ្នាំជុះថ្នាំបត់ជើងឈឺឆ្កេះឈឺខ្នងឆ្អឹងឆ្អែងគ្រប់បែបយ៉ាងទាំងអស់ហ្នឹងអាហ្នឹងក៏រាប់ចូលជាគិលានភេសជ្ជៈបច្ច័យដែរហ្នឹងហើយហើយមានតែមានស្គរមានប្រៃមលូស្លាក៏ព្រះអង្គរាប់ចូលជាគិលានភេសជ្ជៈបច្ច័យដែរណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយមានទឹកកោកាទឹកគូជុលមានឆាំពៀនមានខារបាវបាកាសអីហ្នឹងហ្នឹងហើយដែលហៅថាគិលានភេសជ្ជៈបច្ច័យហើយមានតាំងពីទៅដោះគូខាប់ទៅដោះគូរាវអីជាដើមហ្នឹងហើយហើយញាតិញោមមួយចំនួនគាត់បានប្រកាន់ថាចេះដែរប្រកាន់ថាភេសជ្ជៈប្រគេនលោកប្រគេនទៅដោះគោឆៅបានហើយចំណែកឯទៅដោះគោខាប់ហ្នឹងมันអាចប្រគេនលោកបានទេគាត់ថាព្រោះអាទៅដោះគោហ្នឹងគេធ្វើមកពីអង្គហ្នឹងហើយថាគេកាន់ធ្វើពីអង្គតាមពិតទៅញោមនិយាយចឹងក៏ត្រូវម្យ៉ាងដែរញាតិញោមពុទ្ធបរិស័ទហ្នឹងហើយតាមពិតទៅដោះគោហ្នឹងគេធ្វើពីម្សៅមែនពីជាតិម្សៅមែនប៉ុន្តែម្សៅហ្នឹងមិនយកម្សៅស្រូវយើងទៅធ្វើទេញាតិញោមម្សៅនឹងបើតាមអាត្មាស៊ូលោកគ្រូអាត្មាដែលគាត់ធ្លាប់ទៅកន្លែងរោងចក្រផលិតទឹកដោះគោនឹងអាត្មាស៊ូថាតើទឹកដោះគោខាប់នឹងគេធ្វើពីម្សៅអង្ករមិនអត់ចឹងណាអាត្
្មាសួរអញ្ចឹងគាត់ក៏បានប្រាប់ថាតាមពិតទៅវាត្រូវហើយធ្វើពីម្សៅនឹងប៉ុន្តែម្សៅនឹងគឺមិនមែនម្សៅធ្វើពីអង្ករទេគឺម្សៅនឹងធ្វើពីទឹកដោះគោដដែលនឹងមានន័យថាគេយកទឹកដោះគោយើងនឹងទៅកាន់ជាម្សៅនឹងហើយយកទឹកដោះគោយើងនឹងទឹកដោះគោធម្មតានឹងយកទៅកាន់ជាម្សៅមិនអត់មិនថាធ្វើចេញពីអង្ករដែលគេយកមកធ្វើបាយនឹងទេអញ្ចឹងអត់អីទេទាំងទឹកដោះគោខាប់ទឹកដោះគោរាវអីនឹងឆានបានអត់អីទេនឹងហើយដូចជាថ្នាំពេទ្យអីចឹងញោមមើលឃើញតាមប៉ិតថ្នាំពេទ្យសិតតែម្សៅទេនឹងឲ្យចុះមិនបានលោកឆាន់បានណាញោមមានឆ្ងល់ចឹងណាអានេះបើយើងនិយាយទៅគេគិតថាវាជាថ្នាំកែរោគសម្រាប់ភិក្ខុសង្ឃអញ្ចឹងមានគិលានភេសជ្ជៈនឹងព្រះអង្គរាប់ចូលច្រើនណាស់ហើយព្រះអង្គឲ្យឆាន់នឹងក៏មិនតិចដែរញោមផ្លែឈើល្ងាចព្រះអង្គឲ្យឆាន់ក៏មិនតិចដែរដូចជាផ្លែស្ដៅផ្លែសង្ឃួរផ្លែលខួរយើងនឹងបងញោមញោមនៅស្រុកស្រែបានគាត់ស្គាល់នឹងឯផ្លែសង្ឃួរផ្លែសង្ឃួរផ្លែស្ដៅផ្លែសមអីហ្នឹងហ្នឹងព្រះអង្គឲ្យឆានបានអាផ្លែហ្នឹងញោមផ្លែសមផ្លែសង្ឃួរផ្លែកន្ទូតព្រៃអីជាដើមហើយក្មេងៗឥឡូវប្រហែលជាអត់ស្គាល់ទេកន្ទូតព្រៃកន្ទូតអីហ្នឹងហ្នឹងឯងប្រហែលជាអត់ស្គាល់ទេប៉ុន្តែបើចាស់ចាស់ពេលដើមគាត់ស្គាល់ហើយយ៉ាងម៉េចបានព្រះអង្គឲ្យឆានផ្លែឈើទាំងឡាយទាំងពូនឹងពោះព្រះអង្គគាត់ថាផ្លែឈើទាំងឡាយទាំងពូវាជាឱសថញោមជាឱសថជាថ្នាំហ្នឹងហើយជាឱសថជាថ្នាំមានថាដូចជាផ្លែស្ដៅវាជាថ្នាំមួយដែលយើងឆានទៅឲ្យវាត្រជាក់សាច់ណាផ្លែសមអីហ្នឹងផ្លែកន្ទូតព្រៃអីជាដើមហើយកន្ទូតព្រៃហ្នឹងគឺថ្លៃហ៎ញោមកន្ទូតព្រៃហ្នឹងបើតាមលោកគ្រូដែលបរិហានព្រានអាត្មានៅសកលវិទ្យាល័យបៀលប្រៃហ្នឹងដែលអាត្មាទៅរៀនរាល់ថ្ងៃអាត្មាសួរគាត់គាត់ថាផ្លែកន្ទូតព្រៃហ្នឹងគឺត្រូវជំងឺច្រើនណាដូចជាក្លើមដូចជាលំពេងអីក៏ត្រូវដែរហ្នឹងហើយកន្ទូតព្រៃញាតិញោមហ្នឹងហើយកន្ទូតព្រៃហ្នឹងហើយត្រូវថ្នាំហ្នឹងហើយហើយអញ្ចឹងព្រះអង្គមុននឹងអនុញ្ញាតឲ្យឆាន់ហ្នឹងពួកព្រះអង្គមានន័យថាព្រះអង្គគឺត្រាស់ដឹងដោយខ្លួនឯងអញ្ចឹងព្រះអង្គដឹងថារបស់អីដែលលោកឆាន់ទៅមានប្រយោជន៍និងមិនមានប្រយោជន៍ព្រះអង្គឲ្យឆាន់ហ្នឹងហើយព្រះអង្គឲ្យឆានបើរបស់ណាដែលឆានទៅមានប្រយោជន៍ព្រះអង្គឲ្យឆានរបស់ណាដែលមិនមានប្រយោជន៍ព្រះអង្គមិនឲ្យឆានទេអញ្ចឹងអារបស់ទាំងឡាយទាំងពូនឹងឲ្យឆានទៅគឺវាត្រូវរោគកែរោគកែអីដល់ប្រសងអញ្ចឹងដែរបានព្រះអង្គឲ្យឆាននឹងអានឹងហៅថាកលានភេទេជ្ជបច្ច័យទី4នឹងហើយញាតិញោមមួយចំនួនក៏គាត់បានសួរថ្មាដែរថាកលានភេទេជ្ជបច្ច័យរាប់ចូលតាំងពីតែតាំងពីស្កមលូស្លាគាត់ថាឲ្យចុះមលូស្លានេះត្រង់ចំណុចមលូស្លាព្រោះមលូស្លាវាមានកាកហើយចុះដល់ពេលយើងឆាន់ទៅយើងលេបទាំងកាកទាំងអីទៅចុះវាត្រូវទោះបាត់ហើយចឹងតាមពិតអារឿងនេះអាត្មាក៏កើតមិនទាន់ចំនួនព្រះដែរញោមណាហ្នឹងហើយអារឿងថាឆាន់ទៅលេបទាំងកាកទាំងអីហ្នឹងគេស៊ូអាត្មាថាច្រើនណាស់ញាតិញោមស៊ូប៉ុន្តែអាត្មាអត់ទាន់ហ៊ានដោះស្រាយទេព្រោះអាត្មាមិនទាន់បានសិក្សាចំមកកន្លែងហ្នឹងប៉ុន្តែព្រះអង្គបានបញ្ញត្តិថារួបចូលគ្លានភេទេជ្ជបច្ច័យមានបរិយមានមលូស្លានឹងជាពិសេសបដោតទៅលើមលូស្លាមលូស្លានឹងព្រះអង្គឲ្យឆាន់ប៉ុន្តែមិនព្រះអង្គមិនបញ្ជាក់ថាឲ្យឆាន់តែទឹកទេហើយអាកាកាមលូនឹងកាស្លាស្ដោះចេញទៅព្រះអង្គអត់មាននិយាយចឹងទេព្រះអង្គគាត់និយាយថាឲ្យឆាន់នឹងឲ្យឆាន់ទាំងមលូទាំងស្លានឹងចឹងមានន័យថាយើងឆាន់បានអត់អីទេនឹងហើយបើព្រះអង្គបញ្ញត្តិឲ្យឆាន់នឹងហើយគឺឆាន់បានហើយបើញាតញោមមួយចំនួនគាត់ថាចុះកាកអំលូកាកស្លាអានឹងវាជារឿងផ្សេងណាបើញោមយល់ថាកាកអំលូកាកស្លាអីលេបទៅវាចូលក្នុងពោះវាជាជាតិមានជាតិដូចជា
របស់ដែលរឹងរឹងហើយចុះញាតញោមមិនមើលផ្លែស្ដៅផ្លែកទូតព្រៃផ្លែសង្ឃអីចុះយកឆាន់ទៅមិនត្រូវទោះទេតាមពិតព្រះអង្គបញ្ញត្តិណាញាតញោមនឹងឲ្យតែព្រះអង្គបញ្ញត្តិឲ្យឆាន់ហើយគឺអត់មានត្រូវទោះត្រូវបីអីទេណាញាតញោមពុទ្ធបរិស័ទអានឹងថ្មបកស្រាយពីបច្ច័យទាំងឡាយ4ហ្នឹងណាញាតញោមហើយអញ្ចឹងឃ្លីបនេះប៉ុណ្ណេះចុះហើយឃ្លីបក្រោយអាត្មានឹងនិយាយអំពីអានិសង្ខនៃបច្ច័យ4អញ្ចឹងឃ្លីបនេះអាត្មានិយាយអំពីតាពីពាក្យថាបច្ច័យនិងបច្ច័យទាំងឡាយ4ទេណាញាតញោមស្ដាប់ឲ្យទាន់អាត្មាបកស្រាយអំពីពាក្យថាបច្ច័យនិងបច្ច័យទាំងឡាយ4ទេចំណែកអានិសង្ខអាត្មាអត់ទាន់បានបកស្រាយទេនៅឃ្លីបក្រោយទៀតហ្នឹងហើយអញ្ចឹងឃ្លីបនេះប៉ុណ្ណេះចុះនឹងជួបគ្នានៅឃ្លីបក្រោយអាត្មានឹងបកស្រាយអំពីអានិសង្ខនៃបច្ច័យទាំងឡាយ4ហ្នឹងអញ្ចឹងសូមចម្រើនពរលានិងសូមរងចាំទស្សនានៅឃ្លីបបន្តក្រោយទៀតហ្នឹងហើយសូមចម្រើនពរលាញោមតិចសិន